សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនមេរៀនភាសាអង់គ្លេសងាយៗទាំងអស់គ្នា Unit 4 Free Time មេរៀនទី4ពេលទំនេរ Chores ក្រុមអ្នកចម្រៀង I Hockey កីឡា I Hockey Stories សៀវភៅរឿង Karate កីឡា Karate Chart តារាង I'm LizaI go to the studio school. ខ្ញុំឈ្មោះ Lisa. ខ្ញុំទៅសាលា studio school. I love music. ខ្ញុំស្រឡាញ់តន្ត្រី. Every Saturday I sing in a chorus. រៀងរាល់ថ្ងៃសៅរ៍ខ្ញុំច្រៀងនៅក្នុងក្រុមអ្នកចម្រៀង. Lots of my friends are singers. មិត្តភ័ក្តិជាច្រើនក្នុងចំណោមមិត្តភ័ក្តិរបស់ខ្ញុំគឺជាអ្នកចម្រៀង. I likeEnglish ខ្ញុំចូលចិត្តភាសាអង់គ្លេស I don't watch TV on Sunday ខ្ញុំមិនមើលទូរទស្សន៍ទេនៅថ្ងៃអាទិត្យ I write stories ខ្ញុំសរសេរសៀវភៅ I'm the clan ខ្ញុំគឺ the clan I like sport ខ្ញុំចូលចិត្តកីឡា On Saturday I play ice hockey with my friendsនៅថ្ងៃសៅរ៍ខ្ញុំលេងកីឡា ice hockey ជាមួយនឹងមិត្តភក្តិរបស់ខ្ញុំAll my friends like ice hockey. មិត្តភ័ក្តិទាំងអស់របស់ខ្ញុំចូលចិត្តកីឡា ice hockey. Every Wednesday I do karate with my brothers. រៀងរាល់ថ្ងៃពុធខ្ញុំហាត់karate ជាមួយនឹងបងប្រុសរបស់ខ្ញុំ. Karate is great. Karate គឺអស្ចារ្យណាស់. I love it. ខ្ញុំចូលចិត្តវា. Studio school pupilsare very busy សិស្សនៅសាលា studio school គឺពិតជាមមាញឹកណាស់ what do they do on saturday តើពួកគេធ្វើអ្វីនៅថ្ងៃសៅរ៍ looks at the chart ចូលកលេចមើលតារាង watch tv មើលទូរទស្សន៍ do homework ធ្វើកិច្ចការផ្ទះ go swimming ទៅហែលទឹកហែលម៉ាំជួយកិច្ចការម៉ាក់ See friends ជួបជុំមិត្តភ័ក្តិសូមអរគុណសម្រាប់ការទស្សនាវីដេអូសូមជួយចុច Subscribe Like ហើយនិង Share ដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ